បាទជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាបាទលោកគ្រូឈ្មោះលោកគ្រូខែមពុទ្ធីជាគ្រូបង្រៀនមុខវិជ្ជាគណិតវិទ្យាថ្នាក់ទី9នៅវិទ្យាល័យប្រសិទ្ធសវត្តសាលារៀនចំណងថ្មីបាទថ្ងៃនេះបងប្អូនមកជួបលោកគ្រូនៅក្នុងបាទការដោះស្រាយលំហាត់ពីព្រោះមេរៀនយើងចប់អីបាទអញ្ចឹងកុំឲ្យខាត់ពេលយើងចាប់ផ្ដើមតែម្ដងបាទឥឡូវយើងមើលលំហាត់បងយើងបាទលំហាត់ទី1បាទចំពោះលំហាត់ទី1នេះគឺយើងមាន2ចំណុចបាទចំណុចកខបាទអញ្ចឹងកន្លែងនេះលំហាត់ទី1គេជឿថាបាទចូលកំណត់បាទតម្លៃ A ដើម្បីឲ្យបាទដើម្បីឲ្យអីគេបាទសមភាពបាទអញ្ចឹងសួរថាតើ A ស្មើប៉ុន្មានអញ្ចឹងចំពោះលំហាត់នេះគឺបងប្អូនបាទឃើញភ្លាមបាទបងប្អូនគិតថាតើយើងត្រូវធ្វើដូចម្ដេចបាទនេះគឺតាក់ទងជាមួយនឹងបាទពុទ្ធាបាទអញ្ចឹងចម្លើយយើងមកចម្លើយបាទហើយដើម្បីដោះស្រាយបាទលំហាត់នឹងបានគឺបងប្អូនបាទត្រូវចេះពីចំណុចនេះបាទទី1គឺយើងយល់ថានៅពេលដែល ax ស្មើ bx បាទបងប្អូនអាចទាញ a ស្មើ b បាទលក្ខខណ្ឌគឺ ab ហើយនឹង x ហ្នឹងខុសពី0បាទចំណុចទី2គឺបងប្អូនត្រូវចេះពលិតបាទពលិតកំសោមគឺនៅក្នុងមេរៀនកំសោមពេជ្រគណិតយើងបាទ a + b គុណជាមួយនឹង c + d ស្មើអីគេបាទគឺស្មើខាងនេះបាទអញ្ចឹងចំពោះបាទដំណោះស្រាយបាទលំហាត់គឺមាន2របៀបបាទបងប្អូនធ្វើតាមចំណុចណាមួយណាក៏បានពីព្រោះមានរបៀបមួយគឺងាយស្រួលហើយបាទរបៀបមួយអាចនឹងយើងត្រូវគុណពលិតបន្តិចបាទអញ្ចឹងបងប្អូនមកមើលបាទចំណុចកហើយរបៀបទី1របស់យើងបាទចំពោះរបៀបទី1គឺបងប្អូនត្រូវចេះគុណពលិតបាទពលិតតាមរូបមន្តរបស់យើងដែលលោកគ្រូ highlight ពណ៌ក្រហមនេះបាទអញ្ចឹងបងប្អូនគុណមកបាទនៅពេលដែល x បាទគុណ 1x បាទគឺយើងបានឯគេបាទ x ការ៉េបាទបន្តមកទៀតបាទកន្លែងនេះគឺយើងបានឯគេបាទសញ្ញាខាងមុខនេះគឺសញ្ញាបាទបូកអញ្ចឹងបូកគុណជាមួយនឹងដកចេញមកដកបាទអញ្ចឹងយើងបានឯគេគឺ x គុណជាមួយនឹង8អញ្ចឹងយើងបានឯគេបាទដក 8x បាទបន្តមកទៀតគឺបងប្អូនមើល a បាទ a គុណជាមួយនឹង x ដោយសារ a កន្លែងនេះគឺសញ្ញាបូកបាទនេះសញ្ញាបូកដែរអញ្ចឹងយើងបានបូកឯគេបូក a x បាទដូចគ្នាដែរកន្លែងនេះគឺសញ្ញាបូកបាទគុណជាមួយនឹងដកបាទគឺយើងបានដកបាទអញ្ចឹងបានដកអីគេគឺដក a គុណ 1/8 គឺយើងបាន 8a បន្ទាប់មកគឺវិធីទី1របស់យើងគឺបងប្អូនប្រើលក្ខណៈទី1នេះអញ្ចឹងយើងដុំបាទ a មេគុណ x ការ៉េមកដុំបាទ a អត់ a x មកដុំហើយអត់ x មកដុំបាទអញ្ចឹងកន្លែងនេះ x ការ៉េអត់មានអីទេគឺមានតែ x ការ៉េបាទបន្ទាប់មកកន្លែងដក 8x បូក a x បាទកន្លែងនេះលោកគ្រូទាញ x ជាកត្តាប៉ុន្តែដោយសារដក 8 អញ្ចឹងលោកគ្រូដាក់ដកនៅខាងក្រោយបាទគឺយើងបានដកបាទ a ដក 8 កត្តា x បាទដកអីគេដក 8a បាទកន្លែងនេះដោយអីគេប្រធានបញ្ញើងនេះដោយ x បូក a កត្តា x ដក 8 បាទស្មើប៉ុណ្ណឹងបាទអញ្ចឹងសមភាពកើតឡើងនៅពេលណាយើងអាចផ្ទឹមមេគុណបន្ទាបាទកន្លែងនេះគឺយើងបានអីគេបាទបងប្អូនអាចមើលត្រឡប់ទៅខាងដើមបន្តិចគឺ a ដក 8 បាទ a ដក 8 គឺមេគុណ x បាទដក 12 មេគុណ x អញ្ចឹងយើងឲ្យបាទអាមេគុណ x ហ្នឹងបាទស្មើគ្នាបាទអញ្ចឹងបងប្អូនទាញរក a មកបាទ a យើងគឺស្មើដក 12 + 8បាទអញ្ចឹងយើងបានអីគេបាទដក 12 + 8គឺស្មើដក 4បាទឬក៏បងប្អូនមិនផ្ទឹមអាមេគុណ x ក៏បានយើងផ្ទឹមអាមេគុណដែលអត់មាន x ជាប់វាបាទអញ្ចឹងទី1គឺបាទយើងបានដក 8a បាទស្មើ32បាទអញ្ចឹងបងទាញរក a មក a ស្មើអីគេបាទគឺ32ចែកនឹងដក 8 គឺស្មើបាទដក 4បាទអញ្ចឹងវិធីទី1គឺបងអូនត្រូវផ្ទឹមមេគុណបាទតាមរូបមន្តខាងលើបាទខាងលើរបស់យើងប៉ុន្តែរបៀបទី2ដោយសារលោកគ្រូធ្វើលំហាត់បាទយូរទៅយើងអាចបាទកត់សម្គាល់ឃើញលក្ខណៈងាយស្រួលបានវាបាទអញ្ចឹងយើងមានបាទអីគេកន្លែងនេះលោកគ្រូជ្រើសរើសយកតម្លៃ x បាទស្មើ0តាមពិតបងប្អូនយក x ស្មើប៉ុន្មានក៏បានដែរប៉ុន្តែលោកគ្រូយក x ស្មើ0វាងាយស្រួលក្នុងការជួសអញ្ចឹងលោកគ្រូយក x ស្មើ0នឹងយកមកជួសនៅក្នុងនេះបាទអញ្ចឹងឲ្យតែ x យើងជួស0ទាំងអស់បាទអញ្ចឹងលោកគ្រូ highlight កន្លែងជួស x ហ្នឹងគឺលោកគ្រូដាក់ពណ៌ក្រហមអញ្ចឹង0 0 0បាទយើងទូទាត់មកកន្លែងនេះ0បូកជាមួយនឹង a បាទនៅសល់អីគេសល់ a បាទ0ដក 8 ដក 8 គុណចូលគ្នាមកយើងបានអីគេបាទកន្លែងហ្នឹងដក 8a បាទនេះ0 0 32អញ្ចឹងយើងបានអីគេ
បាទយើងបានបាទដក 8A ស្មើនឹងបាទ32អញ្ចឹងដូចគ្នាបងទាញមកអាយើងគឺស្មើ32លើបាទដក 8 គឺស្មើដក 4 បាទអញ្ចឹងចម្លើយដូចគ្នាបាទវិធីផ្សេងគ្នាប៉ុន្តែចម្លើយរបស់យើងបាទនៅតែដូចគ្នាដដែលកន្លែងលោកគ្រូចង់បញ្ជាក់ថាបងប្អូនធ្វើតាមទម្លាប់បាទក្នុងសភៅឬក៏លោកគ្រូឃើញកែពាក្យច្រើនគឺប្រើអាខាងលើហ្នឹងប៉ុន្តែវិធីងាយគឺប្រើអាខោមនេះយើងខាងយកតម្លៃណាមួយជួសក៏បានដែរតែជួសធ្វើម៉េចឲ្យយើងងាយព្រោះយើងហៅវិធីងាយបាទអញ្ចឹងចំណុចកបាទលំហាត់ទី1ចំណុចកហ្នឹងគឺតម្លៃអាស្មើបាទដក4បាទអញ្ចឹងនេះចម្លើយបានវាបាទឥឡូវយើងតទៅចំណុចមួយទៀតបាទចំណុចទី1ដដែលប៉ុន្តែបាទលំហាត់ខបាទលំហាត់ខគឺបាទ 2x ដក6បាទកត្តា x + a ស្មើនឹង 2x ក្រេ + 8x ដកបាទ42បាទអញ្ចឹងវិធីគឺលោកគ្រូកែទាំងពីររបៀបដូចគ្នាដោយសារបាទនេះគឺលំហាត់ទី1បាទអញ្ចឹងយើងមើលបាទលោកគ្រូគុណពលិតមកបាទអញ្ចឹងកន្លែងនេះ x បាទ 2x គុណជាមួយនឹង x បាទគឺបាន x 2x ក្រេបាទ 2x បាទគុណជាមួយនឹង a បាន 2ax បាទទៅពេលដកដកអីគេដក6បាទដក6គុណជាមួយនឹងអីគេគុណជាមួយ x បាទអញ្ចឹងយើងបានអីគេដក 6x បាទដូចគ្នាដែរបន្ទាប់មកគឺយើងយកអីគេយកដក6ហ្នឹងគុណ 1a បាទនៅពេលដែលបងប្អូនយកដក6គុណ 1a គឺយើងបានដក 6a បាទបាទអញ្ចឹងវាយើងផ្ដុំតួដដែលបាទអាណា x ក្រេយើងដាក់ម្ដុំបាទអាណា x យើងដាក់ម្ដុំដែរអញ្ចឹងកន្លែងនេះ x ក្រេមានតែមួយតួឯងដល់ពេលមេគុណអា x នេះបាទបងប្អូនអាចទាញ x ជាកត្តាមកអញ្ចឹងនៅសល់អីគេគឺនៅសល់ 2a ដក 6បាទកត្តា x បន្ទាប់មកអត់ x គឺមានប៉ុន្មានបាទគឺដកបាទ 6a បាទអញ្ចឹងបាទតាមវិធីទី1គឺយើងត្រូវអីគេយកវាទៅផ្ទឹមមេគុណបាទអញ្ចឹងកន្លែងហ្នឹងដោយដដែលបាទកន្លែងនេះមានន័យថាប្រធានដើមគឺយើងបានប៉ុណ្ណឹងប៉ុន្តែនៅពេលក្រោយពីបងប្អូនពលិតមកគឺយើងបានប៉ុណ្ណឹងដូចគ្នាអញ្ចឹងបងប្អូនមើលនេះមេគុណ x ក្រេឲ្យវាស្មើគ្នាបាទមេគុណ x ឲ្យស្មើគ្នាហើយអត់ x បាទឲ្យស្មើគ្នាដែរនេះវិធីទី1របស់យើងគឺយើងត្រូវគុណពលិតហើយយើងផ្ទឹមមេគុណបាទអញ្ចឹងយើងបានអីគេបាទ 2a ដក 6បាទ 2a ដក 6ស្មើប៉ុន្មានស្មើ8ដោយសារកន្លែងនេះមេគុណ x មក 2a ដក 6នេះមេគុណ x ស្មើ8បាទអញ្ចឹងបងប្អូនដោះស្រាយសមីការនេះបាទរក a មកបាទ alert គឺនៅក្នុងមេរៀនសំសំពេជ្រគណិតប៉ុន្តែកន្លែងនេះគឺនៅក្នុងមេរៀនអីគេសមីការបាទដូចក្រេទី1មានមួយអញ្ញាតបាទអញ្ចឹងបងប្អូនរក a មកបាទយើងរុញបាទ 2a នៅ 2a ដដែលដល់ពេលនេះដក 6 ដក 6បងប្អូនបញ្ជូនមកនេះមក4អូ6បូក6សំតោបាទបូកទៅយើងបាន14អញ្ចឹងបងប្អូនទាញរក a ស្មើប៉ុន្មានបាទយើងចែកអង្គទាំង2និង2អញ្ចឹង a យើងស្មើបាទ7បាទទី1មួយទៀតបងប្អូនមិនផ្ទឹមមេគុណ x ទេបងប្អូនអាចផ្ទឹមមេគុណអីគេបាទ a បាទអញ្ចឹង a ស្មើអីគេនេះអានេះគឺអត់មាន x ទេមានន័យថាបាទកន្លែងនេះមេគុណបន x កន្លែងនេះអត់ជាប់ x អញ្ចឹងបងប្អូនឲ្យអត់ជាប់ x ស្មើគ្នាដែរបាទអញ្ចឹងយើងបានដក 6a ស្មើអីគេបាទស្មើដក42បាទអញ្ចឹងយើងទាញមកបាទដក 6a ស្មើដក42បាទអញ្ចឹងយើងបាន a ដូចគ្នាបាទនេះគឺវិធីទី1អញ្ចឹងវិធីទី1អ្វីដែលជាឧបសគ្គនោះគឺបងប្អូនអត់ចេះគុណពលិតបាទអត់ចេះគុណពលិតសំពេចគណិតទេគឺនៅជាប់ហ្នឹងហើយអញ្ចឹងដើម្បីធ្វើលំហាត់នឹងបានបងប្អូនត្រូវចេះគុណពលិតហើយនឹងទៅមេគុណបនវាបាទហ្នឹងរបៀបទី1ដល់ពេលរបៀបទី2គឺងាយហើយខ្លីប៉ុន្តែគឺបាទទៀមទាឲ្យយើងចេះវិភាគទៅលើលំហាត់ថាតើយើងយកតម្លៃណាយកមកជួសដើម្បីងាយស្រួលព្រោះវិធីហ្នឹងគឺងាយប៉ុន្តែបើសិនយើងវិភាគអត់ចេញទេជួសទៅក៏អត់ចេញដូចគ្នាបាទអញ្ចឹងកន្លែងនេះដោយសារជាទូទៅពាក្យច្រើនគឺយើងយកតម្លៃ0យកទៅជួសវាងាយប៉ុន្តែឧទាហរណ៍ថាបើសិនជាតម្លៃ a នេះជាប់មួយ x បងអត់អាចយក0យកទៅជួសទេនៅពេលដែលជួសទៅគឺបាត់ហើយអញ្ចឹងជួស0បាននៅពេលដែល a នៅដាច់ពី x បាទអញ្ចឹងពេលបាទយើងយក x មកយើងជួសបាទ x ស្មើ0នឹងយកមកជួសក្នុងនេះបាទអញ្ចឹងដូចគ្នាបាទកន្លែងដែលលោកគ្រូជួសបាទលោកគ្រូជួសហ្នឹងលោកគ្រូលះឲ្យពណ៌ក្រហមបាទកន្លែងនេះគឺបាទ2 x បាទអញ្ចឹងយើងជួស0បាទកន្លែងនេះ x + a ជួស0ដែរគឺ x យើងស្មើ0បាទនេះ0ក្រេបាទ8 x កន្លែងហ្នឹងយើងជួស0ដែរបាទយើងទូទាត់មកកន្លែងនេះ0នៅសល់ដក6បាទកន្លែងនេះ a អញ្ចឹងបានអីគេបាទគឺអង្គទី1បានដក 6a
บาสมาไอเกย์บาสมาดอกสายสปีมูลไฮได้บันจังได้ซากหลายนิโซนบากหลายนิโซนจังนั่นสอลแต่ดอกสายสปีบันจังยังบานดอกผมไม่อาสมาดอกสายสปีให้ปนตีนโรอามะบาอายังคือสมาดอกสายสปีใจจมวยนั้นบาดอกผมมวยคือสมาผมเปิดอีกเนี่ยจังบาวิธีนี้คือบาคันลูกจังเอายังดังท่าตายังไอทองไซทำมวยน่าสุรเชียงมวยน่าสุรเชียงยังเพื่อตามนั่งผู้พูดกันนัดเชียร์มันนำเราอ่อยถ้ายังดาวเปล่านะเธอไม่เอาเยิ้งยิ้มรู้ของกาบารกจมลายมันประกอบท่ายังดอกตามครูละโหดได้ยังเท่าหัววิธีแต่ยิ้มรู้ให้จมลายบนวิ้งคือเอาแต่ดัดได้มีในท่าจมลายขึ้นกันนัดเชียร์อัดปลายปลุกตัวไหนบางชั้นยังจบบ่าลมหัดตีมุ้ยได้เมียนจมลายก่อให้หนึ่งคอบางชั้นคอนี่ดำลายอาบันยิ้งคือสมาร์ปมเปิลบาเรายังดอลบาลมหัดมวยเตี้ยนนองบาจันทร์นี้ก็มีลมหัดยังใบทุ่มทุ่มบาบาจังเกะบาจุ่มพูลมหัดที่ปีเตะตรงจมวยนังเมรีนตีมุ้ยบาคือเมรีนกันเศร้าบาปิดกันนัดบาจุ่มนวดสั่นเตียนสมโตบากลายนี้คือบาเมรีนตีมุ้ยบันเยิงให้เกอไอบาเอชมามุ้ยเลือดผมเปิลบกหรือปรามอีกไรมามุ้ยเลือดผมเปิลดอกหรือปรามบาเกอไอเอกไกรปตอมาเกอไอเกเนียดำไลดำไลเอเกบาดำไลที่มวยคือบาเอโบอีกไกรตาเอโบอีกไกรสมามันบาดำไลเอเอกไกรเกอไอมาไอบาที่ปีคือเอกคนจมวยนั้นอีกไกรบาเอกคนอีกไกรบาที่ใบเอกไกรโบอีกไกรเกรบาที่บุญบาเอกเลอีกไกรโบอีกไกรเลอเอกบาตาดำไลบนเวสมามันบางจังจุ่มปูบาลมหัดนี่บาโนเปลเลยยังดอกตายยังเถ้าจำแหละขณะไอ้คลายมิจังปอนเถ้าจำเต้าเตะตรงจมวยนั้งบาเมรินตีมวยบันเยิ้งคือแหละขณะบอนบาจำนวนสันนิอัศนิเตียนบางจังเราก็มอยขัดเปลยังจับดามบาหนักสลายบางจังจำนวนก่อจำนวนก่อคือปอนขณะไอ้โบกอีกไรบางจังยังเถ้าเสมาไอ้โบกอีกไรบันเยิ้งมิจังจุ่มปูคลายนี้คือปอนเตะตรงเหมือนไอ้เก๋บาเตะต้งจมูกนังกาบ่มบาดราดิกาดำใบบกบุเพียบานลูกตาแต่เยิ้งบาดำเราเพียบใบบันเวียบานบาเพียบใบบันเวียอดโดยคณิยงอดอายบกโจงเนียบานเลยบานจังดำใบบกโจงเนียบานลูกตาแต่อีเก๋โอ้ดำเราเพียบใบให้ดำใบเราเพียบใบมิเตะต้งจมูกอีเก๋บาโดยซาไปจอบรื้อจังเวียบาให้เวียจะรื้อที่ปีบานจังคือเตะต้งจมูกนังกันซอมชละบากันซอมบุ๋มปิงให้เตะต้งนั้นคือมีรูปปุ่มมวยบาคือรูปมันอาเกรดอกเบเกรยงคือสมาอาบาดอกเบกตาอาบุกเบสุดท้ายลูกเซนังดำใบเกดำใบหัวบากันซ้อมฉลาดบานนี่จังมินิทานโนเปรือกผมเปิลบกหรือปรามบาโอนเทโยเกเทโยบาหรือผมเปิลดอกหรือปรามยังมัดจูบานจังลูกคู่ไฮไลท์ปกหอมเอาไว้ได้ยังเทาคนปัดไทม์จังประเภทดำใบอ้อยดำไลเบียนเอาตัดได้คือโอนคนละเลอประมาณอากองปนังได้บานจังอันนี้ยังประทามหรือผมเปิลดอกหรือปรามจังอันนี้หรือเปิลดอกหรือปรามโดยคณีบาโดยคณีอันนี้ยังควายเกย์ขังเข่าดอกจังยังประทามยังทามอีกเกย์ยังทามอับโบกบางจังทามแล้วทามกล่อมพอตอนมายังเจอหลักกล่อมนี่ไงอักกล่อมนี่คือรูปมันยังอาดอกเบอาโบกเบจังยังบานอาเกรบาดอกเบเกรบาจังยังบานอ่ะเหลือดอกได้แล้วปัญตาเขามีโจเรียงคืออาดอกเบกับตาอาโบกเบคือยังบานอาเกรดอกบาเบเกรบาโดยคณีกลายนิโบกบาปตอมเอากลายนี้คือยังบานไอเกย์บานยังอักรอมนี้หรือปมเปิลบาเลจิเกรจังมาบานเปิลอันนี้หรือปรามเลจิเกรจังมาบานปรามจังดอกมันคือยังบานปีบาปมเปิลดอกปรามสอดปีบาโดยคณีแล้วยังไม่เพียบใบเหมือนเบียดโดยคณีไอ้จังปนโบกเพียโยกบานบาโบกเพียโยกมั้งบานจังดอกหรือปรามโบกมือหรือปรามบาโซนอันนี้บานปีหรือปรมเปิลบาปตอมก็ยังสมรูลบายังบานปีบาหรือปรมเปิลละปีสมรูลปีจอลมอกบานจังพอดโบกเอกโบกอีกไรบันเยิ้งคือสมาหรือปรมเปิลบาแล้วยังดอลจำนวนคอบาจำนวนคอคือเอกกนอีกไรบานจังเอกกนอีกไรยังเสียบานี่น้ำลายเอกบาบาอีกไรบานจังยังโยไปกนโจกนี่และขณะคนบุพเพเพียยกคนเพียยกเพียใบคนเพียใบบาเพียยกเว้ยมวยคนมวยมวยดาลปัญตาเพียใบปนเคยโชว์เลยเก๋บาโชว์เรียงอาบกเบกตาอาดอกเบงจังยังมันอาเกรบาดอกเบเกรนี่รูปมันลูกกูดาอ้อย
បាទអញ្ចឹងយើងបានអីគេនេះ a + b a + b គឺយើងបាន a ការ៉េ + b ការ៉េបាទអញ្ចឹងចម្លើយវាចេញអីគេបាទឬ7លើកជាការ៉េចេញមកបាន7បាទឬ5លើកជាការ៉េចេញមកបាន5អញ្ចឹងយើងបានអីគេបាទ1លើ7 + 5អញ្ចឹងស្មើបាទ1លើ2បាទអញ្ចឹង x + y គឺស្មើ1លើ2បាទចំពោះលំហាត់នេះអ្វីដែលសំខាន់នោះគឺចំណុចគោហើយនឹងខោបាទកខគឺយើងគណនាដោយផ្ទាល់តែម្ដងប៉ុន្តែគោហើយនឹងខោបងប្អូនយកទៅជួសគឺវាលំបាកមានន័យថាធ្វើលំហាត់យើងគិតសិនថាធ្វើម៉េចយើងលឿនពីព្រោះនៅពេលប្រឡងអ្នកខ្លះញាសាគណិត1ម៉ោងគេធ្វើ40នាទីហើយគឺដោយសារគេដឹងអាកលឹះខ្លីខ្លីហ្នឹងជាឆ្ងល់ថាគេអត់ធ្វើឬក៏យ៉ាងម៉េចហ្នឹងបាទអញ្ចឹងចំពោះគោនេះគឺប្អូនត្រូវបាទបំលែងរូបមន្តយើងអត់អាចយកទៅជួសទេតាមពិតជួសក៏បានដែរគឺថាវាលំបាកគេធ្វើហើយយើងទៅដល់ពាក់កណ្ដាលផ្លូវបាទអញ្ចឹងកន្លែងនេះគឺលោកគ្រូតាក់ទងមួយរូបមន្តមួយបាទរូបមន្តនេះគឺលោកគ្រូបំលែងមកពី a + b លើជាការ៉េលោកគ្រូខណិតទាញបាទអញ្ចឹង a ការ៉េ + b ការ៉េគឺស្មើ a + b លើជាការ៉េដក2 ab បាទមូលហេតុគឺមកពីយើងថែមនេះសួរថាថែមអាហ្នឹងដើម្បីបានអីគេគឺបាន x + y លើជាការ៉េបាទអញ្ចឹងកន្លែងនេះលោកគ្រូថែមមកដើម្បីបាន x + y លើជាការ៉េបាទអញ្ចឹងកន្សោម x ការ៉េ + y ការ៉េលោកគ្រូអាចសិតថា xបូក y លើកជាការ៉េដក 2xy បន្តមកបងប្អូនមានហើយហើយ x បូក y មានបាទ x គុណ y មានយើងអត់ត្រូវការធ្វើសាថ្មីទេព្រោះក្នុងប្រធានលំហាត់តែមួយអញ្ចឹងយើងអាចយកតំណាក់តំណងបាទពីខាងលើយកមកប្រើបានបាទអញ្ចឹង x បូក y ស្មើម៉ាន x បូក y ស្មើម៉ាន់ម៉ាន់ហ្នឹងបាទគឺស្មើ7បាទឬ7អញ្ចឹងយើងអាចសេថាឬ7លើកជាការ៉េបាទបន្តមកនេះមេគុណ2បាទកន្លែងនេះ x គុណ y បាទអញ្ចឹងអានេះលើកជាការ៉េបានមិនបាទបាន7បាទដល់ពេល2គុណជាមួយនឹងកន្លះដល់2គុណកន្លះគឺយើងបានដល់1អញ្ចឹងចំណាយរបស់យើងគឺ6បាទលោកគ្រូចង់បញ្ជាក់បន្តិចចំពោះចំណុចកបងប្អូនជួសវាអាចស្មុគស្មាញបន្តិចព្រោះវាជាប់ឬសបាទច្រើនអញ្ចឹងយើងអាចប្រើវិធីច្នៃនេះបានបាទចំពោះចំណុចបន្តគឺបាទចំណុចខបាទចំណុចខគឺគណនា x លើ y បាទបូក y លើ x បាទអញ្ចឹងចំពោះចំណុចនេះគឺដូចគ្នាដែរបងប្អូនជួសគឺប្រហែលជាអាចលំបាកបន្តិចបាទអញ្ចឹងយើងត្រូវឆ្នៃទៅលើរូបមន្តចំពោះគណិតជាបងប្អូនត្រូវគិតសិនមានន័យថាយើងគិតហើយចាំយើងធ្វើវាអាចនឹងលឿនជាងបើយើងគណៈឃើញលំហាត់យើងធ្វើភ្លាមអាចប្រើចំណាយពេលយូរឬក៏បាទធ្វើដល់ពាក់កណ្ដាលផ្លូវហើយអត់ដឹងថាត្រូវទៅណាបន្តបាទអញ្ចឹងធ្វើលំហាត់គណិតគឺយើងត្រូវគិតថាយើងចាប់ដើមពីចំណុចណាដើរតាមរបៀបណាហើយទៅចប់នៅកន្លែងណាបាទអញ្ចឹងអាហ្នឹងដូចគ្នាបើសិនបងប្អូនគណៈឃើញមកយើងអាងថា x មាន y មានជួសយកតែម្ដងបាទវាចេញដែរហើយតែវាប្រើពេលយូរឬក៏ចាស់ចាស់គាត់ថាប្រើកម្លាំងបាយអញ្ចឹងបងប្អូនត្រូវគិតសិនចាំយើងធ្វើបាទអញ្ចឹងកន្លែងនេះបាទជាធម្មតាគឺយើងអាចតម្រូវភាពបែងសិនមកបាទលោកគ្រូមាន x លើ y មាន y លើ xអញ្ចឹងភាគបែងរួមបន្ទាអីគេបាទភាគបែងរួមបន្ទាគឺ x y បាទអញ្ចឹងបងប្អូនគុណមកបាទកន្លែងពណ៌ក្រហមនេះគឺលោកគ្រូដាក់មានន័យថាដើម្បីបានភាគបែងវា x y តែយើងធ្វើម៉េចអានេះខ្វះអីគេអានេះខ្វះ x បាទបើខ្វះ x គឺបងប្អូនត្រូវគុណ x លើគុណ x ខាងក្រោមដើម្បីឲ្យវានៅតម្លៃដដែលព្រោះអានេះគេហៅថាប្រភាគសមូលបាទនេះដូចគ្នាដែរបងប្អូនថែម y ខាងលើថែម y ខាងក្រោមបាទអញ្ចឹងពេលបានហ្នឹងហើយយើងគុណធម្មតាបាទ x + x បាន x ការ៉េ y + y បាន y ការ៉េបាទឥឡូវភាគបែងមិនយើងដូចគ្នាអញ្ចឹងយើងបូកមកបាទ x ការ៉េបូក y ការ៉េលើ x + y បាទអញ្ចឹងកន្លែងនេះយើងបានអីគេយើងត្រូវជួសទៀតឬក៏មិនបាទតម្លៃយើងមានហើយហើយព្រោះលំហាត់វាអាចតាក់ទងគ្នាបាទគឺ x ការ៉េបូក y ការ៉េយើងមានចំណុចគោបាទ xគុណ y នៅក្នុងចំណុចខអញ្ចឹងយើងអាចយកវាមកប្រើបានបាទ x ការ៉េបូក y ការ៉េស្មើម៉ានបាទ6 x គុណ y ស្មើកន្លះបាទអញ្ចឹងដល់ឡើយនេះគឺបាទតកតងមួយអីចំណុចនេះបើសិនជាបងប្អូនអត់ចេះចែកប្រភេទបាទគ្រោះថ្នាក់ដែរណាបាទអញ្ចឹងចែកប្រភេទគឺយើងយកប្រភេទទី1បាទគុណចម្រាស់បាទប្រភេទទី2អញ្ចឹងប្រភេទទី1របស់យើងជាចំនួនគាត់ថាប្រភេទចុះបាទដល់ពេលនេះបាទកន្លះអញ្ចឹងយើងគុណចម្រាស់មក6គុណជាមួយនឹង2លើ1អញ្ចឹងតម្លៃបនវាគឺស្មើបាទ12បាទអញ្ចឹងចំណុច
បាទខោបញ្ញើងនេះគឺខើឃើញ12បាទអញ្ចឹងលោកគ្រូសុំបញ្ជាក់បន្តិចចំពោះចំណុចខោនេះដូចគោដែរបងអត់អាចប្រើកម្លាំងបាយទេប្រើកម្លាំងបាយចេញដូចគ្នាគឺថាអាចគេទៅដល់ហើយយើងអត់តន់ទេឬក៏អាចជាប់ប្រមាទៀតអញ្ចឹងយើងត្រូវឆ្នៃឲ្យចូលអ្វីដែលយើងមានបាទយកវាមកប្រើបាទអញ្ចឹងបាទលំហាត់ទី2យើងគឺចប់ប៉ុណ្ណឹងបាទអញ្ចឹងកុំឲ្យខាត់ពេលយើងដល់ចំណុចមួយទៀតបាទលំហាត់ទី3បាទលំហាត់ទី3គឺតាក់ទងជាមួយនឹងការដោះស្រាយសមីការបាទអញ្ចឹងដើម្បីដោះស្រាយសមីការបានគឺបងត្រូវបាទចេះលក្ខណៈអីគេបាទតាក់ទងជាមួយនឹងសមភាពបាទចំពោះសមីការគឺមាន2ទី1គឺសមីការដូចក្រេទី1បាទទី2គឺសមីការដូចក្រេទី2បាទចំពោះយើងថ្នាក់ទី9សមីការទីបាទដូចក្រេទី2របស់យើងបាទគឺយើងដោះតាមបាទរៀង a គុណ b ស្មើ0ហើយដើម្បីដោះស្រាយសមីការនឹងបានគឺបងត្រូវចេះបាទទម្រង់ a គុណ b ស្មើ0ហើយអាចចេះបំបែកតួកណ្ដាលបាទគុណខ្វែងឬមានវិធីបន្ថែមថយតួជាច្រើនទៀតបាទអញ្ចឹងកុំឲ្យខាត់ពេលយើងដល់បាទចំណុចបាទកបាទចំពោះចំណុចកបាទកគឺយើងមានអីគេសមីការយើងគឺ 2x បាទបូក5ស្មើបាទ19បាទអញ្ចឹងសួរថាតើសមីការយ៉ាងម៉េចអញ្ចឹងបងប្អូនត្រូវស្គាល់សមីការគឺនៅអង្គសង្ខាងសញ្ញាស្មើទី2ត្រូវស្គាល់ពាក្យថាឬឬក៏ចម្លើយឬក៏ចម្លើយបន់សមីការជាអីគេជាតម្លៃ x ណាដែលទៀងទាត់បាទឥឡូវលោកគ្រូឧទាហរណ៍ថាលោកគ្រូយក x ស្មើ0បាទ x ស្មើ0យកមកជួសមក2គុណ0បាទ0បាទហើយអញ្ចឹង0បូក5 5 5ស្មើ19អត់បាទគឺអត់ទេអញ្ចឹងមានន័យថាយើងរកបាទតម្លៃ x ណាដែលយកមកគុណជាមួយនឹង2បាទហើយបូកជាមួយនឹង5ហ្នឹងឲ្យស្មើ19បាទយើងអាចអង្គុយរើសបានប៉ុន្តែវិធីនេះបាទមិនមែនជាវិធីត្រឹមត្រូវក្នុងការដោះស្រាយគណិតជាទេអញ្ចឹងដើម្បីដោះស្រាយបាទសមីការនេះគឺវាមានវិធានបន្ទាបាទអញ្ចឹងយើងត្រូវធ្វើយ៉ាងម៉េចបាទឥឡូវយើងចាប់ដើមបាទនេះសមីការដើមដដែលបាទទី2គឺយើងបញ្ជូនបាទអង្គយើងប្រើភាសាធម្មតាថាបោះកវែងអីសែងចិត្តបាទអញ្ចឹងយើងបោះបាទ5ជាធម្មតានៅក្នុងការដោះស្រាយបាទសមីការនៅពេលដែលយើងបដូរបាទតួពីអង្គមកខាងទៅអង្គមកខាងគឺយើងត្រូវអីគេបាទបដូរសញ្ញាបាទអញ្ចឹងកន្លែងនេះ5បាទយើងបញ្ជូនអង្គទី2បាទវាទៅជាដក5បាទអញ្ចឹង 2x ស្មើ19ដក5បាទអញ្ចឹងយើងបានអីគេបាទ 2x ស្មើ14បាទអញ្ចឹងកន្លែងនេះបងប្អូនត្រូវគិតទៀតណា 2x ស្មើ14តើ x ស្មើប៉ុន្មានបងប្អូនអាចអង្គុយរកថាតើ x គុណប៉ុន្មានស្មើ14បាទប៉ុន្តែចំពោះវិធីសាស្ត្រគណិតជាយើងមិនមែនអង្គុយរកទេបាទគឺយើងមានវិធីបន្ទាអញ្ចឹងដល់ពេលយើងចង់បាន x បងប្អូនមើលអានេះប្រមាណធីអីគេប្រមាណធីគុណបាទអញ្ចឹងចង់រក x បាទគឺយើងយកអាហ្នឹងទៅធ្វើប្រមាណធីចែកវិញបាទយើងចែកអង្គទាំង2ហ្នឹងបាទ2មកបាទអញ្ចឹងយើងបានបាទកន្លែងនេះបានបន្តិចបាទ14លើ2ស្មើបាទ7បាទអញ្ចឹងឥឡូវសួរថាតើចម្លើយសមីការអីគេបាទចម្លើយសមីការគឺតម្លៃ x ដែលទៀងទាត់អញ្ចឹងបងប្អូនយក x ស្មើ7យកមកជួសមកតើវាទៀងទាត់អត់ដោយខាងដើមមិញលោកគ្រូយក x ស្មើ0យកមកជួសអញ្ចឹង2គុណនឹង0 0 0បូក5 5 5ស្មើ19អត់អត់ទេអញ្ចឹង x មិនមែនជាចម្លើយទេបាទអញ្ចឹងយើងមិនអុយរាវអញ្ចឹងទេបាទឥឡូវយើងឃើញហើយចម្លើយរបស់យើងគឺ x ស្មើ7អញ្ចឹងបងប្អូនយក7យកមកគុណ12 7 2ដង14បាទ14បូក5បាទ19 19ស្មើ19ប៉ិតបាទអញ្ចឹងគឺបាទ x ស្មើ7ហ្នឹងគឺជាចម្លើយបន់សមីការបាទបាទឥឡូវយើងតមកទៀតគឺដល់ចំណុចខក្នុងលំហាត់ទី3របស់យើងចំណុចខបាទខគឺសមីការដឹកក្រេទី2បងប្អូនអាចឆ្ងល់ថាលោកគ្រូនៅក្នុងថ្នាក់ទី9យើងរៀនតែសមីការដឹកក្រេទី1មិនបានមានសមីការដឹកក្រេទី2បាទនៅក្នុងមេរៀនថ្នាក់ទី9យើងគឺមានបាទយើងរៀនសមីការដឹកក្រេទី1មានមួយអញ្ញត្តិប៉ុន្តែនៅក្នុងហ្នឹងមានចំណុចមួយគេនិយាយពីបាទសមីការដែលមានទម្រង់ a បាទគុណ b ស្មើ0បាទអញ្ចឹងប្រភេទសមីការ a គុណ b ស្មើ0ដឹកក្រេបន្ទាអាចបាទស្មើពី2ទៅឬក៏អាចលើស2បាន
បាទអញ្ចឹងដើម្បីដោះស្រាយសម័យកាលប្រភេទនេះបាទបងអូនត្រូវបំបែកវាចេញជាតម្រងបាទនេះតម្រងអីគេ a + b = 0 a គឺជាកត្តាផលគុណបាទអញ្ចឹង a = 0ឬក៏ b = 0បាទសញ្ញានេះគឺយើងប្រើថាសមមូលមានន័យថានៅពេលដែល a + b = 0 a = 0ឬ b = 0បាទអញ្ចឹងមានន័យថាមួយណា = 0ក៏បានបាទអញ្ចឹងលោកគ្រូដោះគឺបាទមានវិធីច្រើនដើម្បីដាក់ជា a + b ហ្នឹងប៉ុន្តែវិធីដែលលោកគ្រូជ្រើសរើសគឺលោកគ្រូជ្រើសរើសយកបាទការបំបែកតួកណ្ដាលបាទអញ្ចឹងកន្លែងហ្នឹងយើងបំបែកមកបាទកន្លែង x បាទ 3x ហើយបងអូនចំណាំចំពោះបាទកតុយវានេះសញ្ញាបូកពេលដែលបងអូនបំបែកតួកណ្ដាលគឺសញ្ញាបន្ទាដូចគ្នាបាទដកដកទាំង2បូកបូកទាំង2ប៉ុន្តែបើកតុយនេះសញ្ញាដកពេលយើងបំបែកតួកណ្ដាលបាទសញ្ញាបន្ទាផ្ទុយគ្នាអញ្ចឹងអានេះគណៈជាបទពិសោធន៍ដែលលោកគ្រូដោះស្រាយលំហាត់យូរទៅយើងក៏លេចទៅយើងដឹងថាយើងត្រូវដាក់យ៉ាងម៉េចអញ្ចឹងលោកគ្រូប្រាប់ម្ដងទៀតនៅពេលដែលកតុយនេះសញ្ញាបូកពេលដែលបងអូនបំបែកតួកណ្ដាលបាទតួកណ្ដាលដែលយើងត្រូវបន្ថែមទាំង2ហ្នឹងសញ្ញាបន្ទាដូចគ្នាបូកបូកទាំង2ដកដកទាំង2ប៉ុន្តែបើកតុយនេះសញ្ញាដកសញ្ញាបន្ទាគឺផ្ទុយគ្នាបូក1ដក1ហើយធ្វើម៉េចឲ្យបូកចូលគ្នាទៅបាទតម្លៃស្មើដើមវិញបាទអញ្ចឹងមកដល់ឡើងនេះបងអូនអាចទាញអីជាកត្តាបានបាទគឺយើងមាន x ការ៉េ x បាទនេះ 2x បាទបូក2បាទអញ្ចឹងលោកគ្រូហើយពណ៌ក្រហមបាទពណ៌ក្រហមនេះគឺយើងត្រូវទាញជាកត្តាបាទ x ការ៉េគឺស្មើ x គុណ x បាទដល់ពេលអា1នេះលោកគ្រូខ្លាចសោះភាគច្រើននៅពេលដែល x ទាញ x ចេញបាត់អស់លីងអត់ដឹងថាមាន1នៅណាទេអញ្ចឹងលោកគ្រូដាក់ x គុណ1ឬក៏1គុណ x ដើម្បីឲ្យទាញ x ចេញយើងដឹងថាសល់1បើមិនអញ្ចឹងទេទាញចេញបាត់ប្រកបជាគ្នាយើងគិតថានៅសល់ណីបាទអានេះ2គុណនឹង x បាទនេះ2តាមពិតកន្លែងនេះត្រូវដាក់2គុណ1ទៀតទេបើមិនអញ្ចឹងទេបងអូនទាញ2ចេញទៅគិតថាបាត់ទៀតឯងបាទអញ្ចឹងកន្លែងនេះលោកគ្រូទាញ x ជាកត្តាកន្លែងនេះលោកគ្រូទាញ2ជាកត្តាបាទបាទអញ្ចឹងយើងទាញ x ជាកត្តានៅសល់អីគេនេះសល់ x សល់1បាទនេះដូចគ្នាសល់ x អានេះសល់មហាហ្នឹងមានសល់0នេះណាបាទគឺសល់1ដូចគ្នាបន្តមកបងអូនឃើញមានអីគេបាទគឺ x + 1ដូចគ្នាអញ្ចឹងកន្លែងនេះគឺបាទខ្លឹមសារមេរៀនរបស់យើងគឺតាក់ទងមួយសម័យកាលតែប៉ុន្តែតាក់ទងមួយការដាក់ជាផលគុណកត្តាទៀតបាទអញ្ចឹងមកដល់ឡើងហ្នឹងបងអូនទាញ x + 1ជាកត្តាមកបាទអញ្ចឹងលោកគ្រូហាយឡាយពណ៌ក្រហមនេះមានន័យថាយើងទាញ x + 1ជាកត្តានៅសល់អីគេអាខាងដើមនេះសល់ x នេះសល់ពណ៌ក្រហមវិញបាទនេះសល់2បាទអញ្ចឹង x + 1កត្តា x បាទ + 2បាទស្មើ0មកដល់ឡើងហ្នឹងគឺចូលរូបមន្តមិនយើងហីបាទអញ្ចឹងបងអូនត្រូវចាំអានេះសំខាន់ណាព្រោះបើយើងអត់ដឹងអាហ្នឹងធ្វើមកដល់ហ្នឹងអត់ដឹងបាទថាធ្វើយ៉ាងម៉េចទៀតឯងបាទអញ្ចឹងមកដល់កន្លែងហ្នឹងគឺលោកគ្រូអោយបាទកតាមួយមួយស្មើ0បាទអញ្ចឹង x + ប៉ុន្មាន x + 1ស្មើ0ហើយនឹង x + 2ស្មើ0បាទនៅពេលដែលយើងអោយកតាមួយមួយស្មើ0ចំពោះកន្លែងនេះគឺលោកគ្រូបញ្ជាក់វាមាន3លក្ខណ្ឌដែលធ្វើឲ្យវាស្មើ0មានន័យថា a ស្មើ0 b ខុសពី0ក៏បាន a ស្មើ0 a ខុសពី0 b ស្មើ0ឬក៏ស្មើ0ទាំង2វាមិនពិតតែក្នុងមកករណីឯងគឺវាមិនស្មើ0ទាំង2មានន័យថា a ខុសពី0 b ខុសពី0គុណចូលគ្នាប្រកាសជាខុសពី0ហើយអញ្ចឹងកន្លែងនេះគឺយើងប្រើឬមានន័យថា a ស្មើ0ឬ b ស្មើ0បាទអញ្ចឹង x + 1ស្មើ0អញ្ចឹងយើងទាញមកបាន x ស្មើមានx + 2ស្មើ0 x ស្មើមានបាទអញ្ចឹងគឺយើងបានអីគេ x ស្មើបាទ -1 ហើយនឹង x ស្មើបាទ -2 បាទអញ្ចឹងលំហាត់បាទទី3នេះគឺយើងផ្ដោតចំណុចសំខាន់ទៅលើអីគេបាទការដោះស្រាយសមីការបាទទាំងសមីការដូចក្រេទី1ហើយនឹងសមីការដូចក្រេទី2បាទលោកគ្រូសុំសរុបបន្តិចនៅពេលដែលបងអូនដោះស្រាយសមីការអ្វីដែលយើងសំខាន់នោះគឺតកតងជាមួយនឹងការដោមានន័យថាយើងលើកពីអង្គម្ខាងទៅអង្គម្ខាងបងអូនត្រូវប្រយ័ត្នសញ្ញាបាទទី2គឺបើសិនវាចូលបាទរៀងដូចក្រេទី2នេះអ្វីដែលយើងចាំបាច់នោះគឺបងអូនត្រូវចេះដាក់កត្តាផលគុណហើយលោកគ្រូសុំបញ្ជាក់ដដែលអានេះគឺថានៅពេលដែលយើងចាំយើងសង្កេតចេះសង្កេតទៅនៅពេលដែលយើងធ្វើលំហាត់វាលឿនដោយចំណុចនេះអញ្ចឹងលោកគ្រូប្រាប់ថាបបោកយ៉ាងម៉េចដកយ៉ាងម៉េចហើយពេលដែលធ្វើលំហាត់បងអូនអាចប
្រើវិធីហ្នឹងដើម្បីសង្កេតក្នុងការធ្វើលំហាត់បញ្ញើងដើម្បីឲ្យវាមានភាពងាយស្រួលនិងរហ័សព្រោះដោយលោកគ្រូបញ្ជាក់អញ្ចឹងអ្នកខ្លះបើគេធ្វើលំហាត់ដែល1ម៉ោងគេធ្វើតែ30ឬក៏40នាទីប៉ុន្តែយើងធ្វើ1ម៉ោងអត់ហើយដោយសារគេបាទយើងអត់ចេះវិភាគទៅលើលំហាត់ហ្នឹងថាត្រូវធ្វើយ៉ាងម៉េចបានលឿនបាទអញ្ចឹងបាទយើងចប់អីចំពោះវីដេអូនេះហើយយើងជួបបាទអរគុណចំពោះការទស្សនាវីដេអូនេះហើយយើងជួបគ្នានៅបាទវីដេអូបន្ទាប់ដែលការបាទតាក់ទងជាមួយនឹងការដោះស្រាយលំហាត់ពីព្រោះមេរៀនយើងចប់អីអញ្ចឹងជួបលោកគ្រូក្នុងការដោះស្រាយលំហាត់នៅក្នុងវីដេអូបន្ទាប់បាទអរគុណ